បាយឆ្ងាញ់ហ៎បងអញ្ចឹងចូលចិត្តអត់ឡើងញ័រដៃហ្មងបងប្អូនអរគ្នានេះគាត់ឡើងញ័រដៃហ្មងអញ្ចឹងបងឲ្យហូបបច្ចេកទេបាទហើយបងសួរតិចបងអាយុអាយុប៉ុន្មានហើយប៉ុន្មានអាយុ4ឆ្នាំ បាទ អឺបងជូនលុយបងបាទហើយយកយកបាយគាត់មកប្រអប់ទៀតមកអូនគាត់គ្នាគាត់ពីរនាក់នេះបងអានេះខ្ញុំជូនបងមកប្រអប់ទៀតណា បាទ បាទបងឯងមួយថ្ងៃបានបាយប៉ុន្មានពេលមកទៅ ពេលបង បានបាយតែពីរពេលទេ បាទ សួស្តីបងប្អូនអរគ្នាថ្ងៃនេះថ្ងៃសិលធំឥឡូវប្រពន្ធគាត់យកនេះបាយ50អប់បាយបាយពីរទៀតណាអ្នកនរគ្នានេះបាយឆ្ងាញ់ណានេះបាយបងប្អូនអរគ្នាប្រភេទបាយចេះបាយប៊ីតំណមែនតើនេះវ៉ាវបាទមកបងអ៊ំពូបាទអញ្ជើញអញ្ជើញអ៊ំពូមីងបាទអប្រសាទយកបាយបាយបាទអរគុណច្រើនបងបាទមានមានកូនម្នាក់កូនតែមួយហ្នឹងឯងអញ្ចឹងហ៎អើសូមឲ្យគាត់មួយទៀតកូនអស់ពីរទៅហ៎កូនប៉ុណ្ណាណោះកូនអ៊ំអរគុណបាទ បាយនេះបង មកអ៊ំបាទ ហូបតាន់ក្តៅក្តៅឯងឆ្ងាញ់ អោអោអូនតូចអាយុប៉ុន្មានហើយ 5ឆ្នាំមួយ6ឆ្នាំ អញ្ចឹង5ឆ្នាំមួយ6ឆ្នាំមួយចាំមាន2ផងចុះណាមួយទៀត នោះមើលកន្លែងបងដេកគាត់ដេក អញ្ចឹងហ៎ ចានៅមើលកន្លែងនេះ អញ្ចឹងដាក់មកប្រអប់ទៀតបានណាណាជូនអូនមួយទៀតបាទអរគុណអរគុណអីបាទនេះគាត់ភរិយាខ្ញុំបងប្អូនអរគ្នាបាទអូនចង់សួរតិចមានអារម្មណ៍មិនដែរទៅពេលចែកបាយ50ប្រអប់ហ្នឹង មានអារម្មណ៍រំភើបសប្បាយព្រោះថ្ងៃហ្នឹងថ្ងៃសធំហើយខ្ញុំក៏ញ៉ាំបួសដែរ អញ្ចឹងឲ្យតែសិលធំបួសហើយណា Yes sir បួសតែសិលទេ បួសតសល់ទេអត់តន់ដាច់បាត់ទេ ហើយស្អែកស្អែកឡើងសាច់អាំងស៊ុបធម្មតា Yes អញ្ចឹងហ៎អូខេបងប្អូនអរគ្នាប្រពន្ធខ្ញុំគាត់ល្អសម្រាប់គាត់ចូលចិត្តធ្វើបនទៀនអញ្ចឹងណាឲ្យថ្ងៃសិលបនទៀនគាត់ចូលចិត្តហើយប្រភេទអញ្ចឹងតែគាត់បួសបួសសិលបនទៀនមែនតែស្អែកឡើងសាច់អាំងស៊ុបធម្មតាបាទចង់សួរប្រម៉ែឯងមួយថាចេះនៅពេលដែលប្រម៉ែឯងសាច់ឈាមធាត់ទលុកទលុនមានបាយហូបគ្រប់គ្រាន់សំណួរសួរថានៅពេលដែលឃើញគាត់ពិសាបាយគាត់អត់សូវមានបាយហូបអញ្ចឹងមួយថ្ងៃគាត់ហូបតែពីរពេលទេមានអារម្មណ៍ម៉េច មានអារម្មណ៍ថាអាណិតទេព្រោះព្រោះដោយសារធ្លាប់ឃើញគេ share ឃើញគេអីព្រោះថាបើយើងអត់ដឹងរករញ៉ាំអីយល់អត់ បាទ បើគាត់វិញអត់មានអីញ៉ាំ អត់មានអីញ៉ាំ ញ៉ាំយើងយើងអារបៀបថាយើងរាល់ថ្ងៃអត់ដឹងញ៉ាំអីវិញវាអញ្ចឹងណា អញ្ចឹង ដល់អញ្ចឹងទៅមានអារម្មណ៍មួយថាអាណិតគាត់ដឹងពេលពេលឃើញគាត់ញ៉ាំបានច្រើនអញ្ចឹងណាហើយយើងរាល់ថ្ងៃហ្នឹងអង្គុយរាល់ហ្នឹងទៅថ្ងៃហ្នឹងនឹងញ៉ាំអីទេនឹងញ៉ាំអីគេ អឺសុំសុំនិយាយលេងតិចបងប្អូនអរគ្នាបាទសុំនិយាយលេងតិចពីព្រោះបងគាត់ហូបមួយថ្ងៃបានតែពីរពេលទេបាទប៉ុន្តែប្រម៉ាក់ខ្ញុំហូបមួយថ្ងៃ8ពេលដែរដល់នេះនេះ8ពេលបាទអត់ សាច់ត្រឡុកត្រឡុនឡើយត្រឡុក រុនបាទ ញ៉ាំច្រើន ហើយបើសិនជាបងប្អូនអរនេះបើសិនជាគាត់មកមាត់ទន្លេបើសិនជាឃើញបងប្រុសអាចចែកទៀនជាលុយជាកាក់ខ្លះខ្លះឬក៏ជួយគាត់ជាលក្ខណៈជាម្ហូបអាហារក៏បានដែរបងប្អូនអើយឡានថ្មីជ្រើងបាទ6000បាទឡានធានាថាឡានមូលឡានអត់បុកបងប្អូនអរគ្នាឯកសារគ្រប់មានពុនត្រឹមត្រូវបាទអរគុណច្រើនសម្រាប់បងប្អូនទាំងអស់នេះបើសិនជាគាត់ចង់ត្រូវការឡានប្រភេទតូចអឺឡានតែ6000នេះអ្នកអរនេះ